្រួសារដូចថាគ្រួសារខ្ញុំនឹងតាំងពីជីវិតជីតាខ្ញុំជីដូនខ្ញុំឪពុកខ្ញុំលោកជាសិល្បករចាលោកខាងសិល្បករខាងភ្លេងលោកចេះលោកធំភ្លេងមានឧបករណ៍ភ្លេងជាសាក់សូហ្វូនតែអីលោកដូចថាយើងជាគ្រួសារខាងសិល្បៈទូសាសិល្បៈតែម្ដងហើយបើឡាយខ្ញុំគឺជាអ្នកល្ខោនទៀតអញ្ចឹងហើយគឺថាខ្ញុំនឹងវាថាកើតមកខ្ញុំជាថាគ្រួសារក្នុងគ្រួសារសិល្បៈជាគ្រួសារសិល្បៈអញ្ចឹងតាមដោយសារហើយសារថាកັບលេខវាថាពេលវេលាឬក៏ការងារដែលយើងមានគ្រប់ផ្នែកតែម្ដងផ្នែកវាថាខាងបបបធរហ្នឹងចំពោះខ្ញុំហ្នឹងគឺថាទៅជាខ្ញុំនោះវាត្រូវតែជាស្វ័យប្រវត្តិខ្ញុំតែគិតថាជើជាសិល្បករនេះមួយចាត្រង់បានចូលហត្ថបំដោយតែត្រង់មានបន្ទូលមិនអញ្ចឹងថាតាំងពីប្រហែលជាពីជុន5កសាមតាប្រភេទរបំអ្វីដែលត្រង់បានចេះមុនគេក្នុងចំណោមរបំខ្មែរដ៏ច្រើនចាទេពួកជាដូចខ្ញុំរកតតែមើលតែរបំព្រាត្រតទេចារបំក្បាច់បុរាណខ្មែរមួយមុខទេការជំនាន់នោះគេថាខាងប្រាប់រាជវង្សានវង្សស្ដេចហ្នឹងគឺលោកគ្រប់គ្រងតែរបាំព្រៃទ្រព្យមួយទេហើយជារបាំផ្នែកផ្សេងៗទៀតហ្នឹងគេថាជារបាំរបស់ប្រជាជន